ព្រៃខាងនោះសត្វមានផ្កាកែឈួយស្រស់ស្អាតតែពេលដែលខ្ញុំបបោកមកតែនាំឲ្យប៉ះនៅផ្កាយ៉ាងច្រើនទឹកភាពនោះពិតជាស្អាតរស់វ័យពីផ្ទំពំបានទីមិនស្មានថាឥឡូវបែរជារោគការនេះមួយតងក៏គ្មានដែរមិនដឹងថានៅក្នុងឆាជីវិតខ្ញុំនៅមានឱកាសបានជួបទៀតទេមានពិតជាមានហ្នឹងតាមពិតឡើយមានឱកាសបានជួបក៏មិនតោះខកដែរនិយាយរួមឥឡូវបានឈានមកកាន់ទឹកដីនេះម្ដងទៀតហើយក៏បានឃើញផ្ទាល់ភ្នែកក៏ចាប់ទុកធុះចិត្តបន្តិចដែរឡើយមានជំពាក់ចំពិនហើយតកាយិនរឿងកន្លងទៅទុកឲ្យវាកន្លងទៅចុះមនុស្សត្រូវមើលទៅមុខចាំបាច់គិតគឺរឿងកន្លងនាំឲ្យជឿចិត្តធ្វើអីអះពុំនោះទេខ្ញុំនាំនឹងទៅកន្លែងមួយយ៉ាងសប្បាយចិត្តមិនដែរអះតោះជិះទៅតកាយិននៅខាងមុខចិត្តដល់ហើយអះតកាយិនចិត្តដល់ហើយកាយិនចាប់ចាញ់ផងទីនេះជាកន្លែងអីដែរអូតកាយិនបាទយល់ថានៅទីនេះតូចចង្អៀតរហេមរហាមណាស់មែនទេក្រែងអ្នកបុរាណនិយាយថាកន្លែងល្អមិនបាច់ធំទេបរិយាកាសទីនេះមើលតែគ្រាន់បាទដែរស្ងាត់ហើយល្អទីមែនទេតកាយិនលាក់បាំងយ៉ាងអីផ្ទះមួយនេះតែមួយនេះគឺខ្ញុំខំប្រឹងប្រែងទើបអាចសាងសង់រួចគិតថាថ្ងៃក្រោយរួមជាមួយប្រពន្ធខ្ញុំមករស់នៅពេលជរាការប៉ិនអញ្ចឹងទេមិនដឹងលោកហើយគិតថាពេលណាទទួលយកលោកស្រីមកនៅទីនេះតកាយិនប៉ិននិយាយលេងមែនដល់ពេលនេះខ្ញុំនៅលឺនៅឡើយទេមានប្រពន្ធឯណាទៅអោផ្ទះនេះប្រងព្រៀបរួចហើយគឺរងចាំតែម្ចាស់ស្រីថ្ងៃឡើងរៀបចំបាយទឹកឲ្យខ្ញុំពេលប្រលប់នៅបីកូនឯមុខផ្ទះរងចាំខ្ញុំត្រឡប់មកពីធ្វើការវិញតកាយិនមើលណាល្អណាស់ណាស់ខ្ញុំប្រុងធ្វើត្រូវមួយនៅទីនេះខាងលើដាំរណងខ្លះខាងក្រោមធ្វើក្រេតឿពីនៅត្រង់នេះដល់ខែប្រាំងអាចយកធាតុអាកាសត្រជាក់នៅទីនេះតកាយិនយល់ថាយ៉ាងម៉េចដែរអោះនៅមានទីនេះទីនេះខ្ញុំគិតថាធ្វើត្រុំជ្រូកមួយនៅទីនេះចិញ្ចឹមកូនជ្រូកខ្លះទៅនឹងយកថាប្រសើរទេគ្មានអ្នកណាធ្វើត្រុំជ្រូកអស់ស្អុយកខ្វក់មកធ្វើនៅមុខផ្ទះទេអូអូត្រូវពុំនោះទេចិញ្ចឹមទៀចិញ្ចឹមកូនបានទៅឬក៏ជីកស្រះតូចមួយចិញ្ចឹមកូនត្រីប្រសើរទេតកាយិនតាមមើលគួរតែដាំផ្កាវិញទៅក្រៅពីព្រឹកឲ្យស្ដាប់ចាប់ស្រែករកគ្នាស្រប់យកក្លិនផ្កាក្អូបឲ្យច្រើនពិតជាល្អណាស់អត់ត្រូវនិយាយត្រូវយើងគួរតែដាំកិច្ចហួយព្រៃខ្លះទៅនឹងយល់ថាប្រសើរទេលោកហើយលោកដូចជាល្ងីល្ងើខ្លះហើយផ្កាកិច្ចហួយព្រៃមានតែដុះនៅក្នុងព្រៃប៉ុណ្ណឹងមិនអាចដាក់ដាំនៅក្នុងសួនបានត្រូវខ្ញុំល្ងីល្ងើមែនអត់ថ្កាយិនយើងគួរតែជួយទ្រាំមើលខាងក្នុងផ្ទះទៅថ្កាយិន
អញ្ចឹងចុះមើលចុះទីនេះជាសាលធំខ្ញុំប្រុងដាក់ទឹកមួយជ្រុងមួយនៅទីនេះអត់ទេគួរតែទឹកមួយវិញប្រសើរជាងនាងថាមើលមែនទេល្អណាស់នេះត្រង់នោះគួរតែបើកបង្អួចមួយតែឲ្យមានពន្លឺថ្ងៃចូលច្រាស់អូគំនិតល្អណាស់យើងជួយទៅរកមកខាងក្នុងទៀតទៅយ៉ាងមិនដែរអឺថ្ងៃយិនមើលណាខ្ញុំប្រុងដាក់លបឡែដល់ធំមួយនៅទីនេះអ្នកមើលប្រសើរទេអោះត្រង់នេះខ្ញុំប្រុងដាក់ទូកៅដល់ធំមួយអោះអ្នកយល់ថាលោកចង់យ៉ាងម៉េចធ្វើអញ្ចឹងទៅយ៉ាងម៉េចហើយថ្កែយិនអ្នកកំពុងឈួតនិយាយលើក្រេខ្ញុំផងលោកហើយលោកជាមនុស្សស្លូតត្រង់ម្នេះថ្ងៃក្រោយស្រីណែបានធ្វើជាភរិយាលោកតាមមើលគាត់ច្បាស់ជាមានសុភមង្គលល្អណាស់ខ្ញុំសូមជូនពរអ្នកទាំងពីរស្រឡាញ់គ្នាដល់ចាស់សក្កិសកាយយ៉ាងបាយហើយខ្ញុំល្ងីល្ងើមែនគិតពីនិយាយពីនេះពីនោះភេកថានាងទៅសះស្បៃវិញមិនគួរឲ្យនាងត្រូវខ្ចោខ្លាំងទេឥឡូវខ្ញុំជូននាងទៅផ្ទះសំណាក់វិញសម្រាប់ទៅសុខភាពសំខាន់ជាងលោកហឹងតើមានរឿងអីខ្ញុំប្រងសួរលោកថាមានរឿងអីនឹងណាលោកនំតកាយយានចេញទៅយូរម្លឹងអ្នកទាំងពីរមានស្អីទៅអានេះអានោះខ្ញុំប្រមានអ៊ំណាហើយក្រោយប្រអ៊ំយកឃើញខ្ញុំដូចជាចាល់ល្មមតនហាទៀតបញ្ជាក់ខ្ញុំបែបផ្ទះសំណាក់យានឡាយនេះទៅអ៊ំណ៎លោកហឹងភាសាអីរួចសឹមទៅអីតោះកិច្ចមួយនេះនាងបានមកពីណាប្រមកប្រសានណាមានត្រីមានសាច់មិញចិត្តល្អពិតជាអស្ចារ្យណាស់ចេះធ្វើកិច្ចការផ្ទះក៏ចេះធ្វើម្ហូបឆ្ងាញ់ឆ្ងាញ់នៅមានបាយសទៀតផងអស្ចារ្យណាស់នេះតង់តង់ឯឃ្លានហើយហីឯឆាប់ទៅដាស់ពុកឯក្រោកឡើងគាត់គួរទៅក្រោកហើយឯពុកក្រោកឡើងមិញចិត្តល្អគាត់បានដាំរួចស្អាតខៃថ្ងៃនេះជិះញ៉ាំបាយមិនបាច់ញ៉ាំមីទៀតទេតកែហួងមើលទៅលោកប្រហែលមានស្មារតីល្អឡើងវិញហើយថ្មីថ្មីលោកល្វើយពេញហេតុនេះបានទៅជាឈឺថ្ងៃក្រោយត្រូវខំមើលថែខ្លួនមែនទេតើអ្នកកំពុងធ្វើអីហ៎នេះមិនដឹងថានេះជាផ្ទះរបស់ខ្ញុំទេនេះជាភរិយាចៅស្រុកឧស្សាហ៍រត់មកផ្ទះខ្ញុំដាំបាយផងធ្វើម្ហូបផងបុកអាវផងចាត់ទុយយ៉ាងម៉េចនឹងប៉ាបិទមាត់គ្មានរឿងអីទេតកែហូលោកឈឺហើយខ្ញុំមកមើលថែអ្នកទាំងពីរឬមួយខ្ញុំធ្វើខុសដែរ
អ្នកដូចជាមិនតន់យល់នេះខ្ញុំនិយាយទេនេះជាផ្ទះរបស់ខ្ញុំតង់តង់ជាកូនប្រុសខ្ញុំយើងមិនត្រូវការអ្នកមើលថែទេអ្នកចូលចិត្តប្រសាទបាទយើងមិនពេញចិត្តយើងចូលចិត្តញ៉ាំទំនីទេល្អបានជាលោកមិនស្វាគមន៍ខ្ញុំខ្ញុំទៅវិញតង់តង់ស្ដាប់បង្គាប់ណាស់មិញទៅវិញហើយបើមានឱកាសចាំមីមកមើលឯងទីណាស់តកែហួងសុំទោសដែលខ្ញុំនិយាយមិនម៉ាត់ទីខ្ញុំបានធ្វើសម្លោះសាច់មួយឆ្នាំនៅក្នុងផ្ទះបាយលោកប្រសាច្រើនបើកំឡុងផងដូច្នេះជំងឺលោកទើបឆាប់សះស្បើយវិញអេនាងច្បងនាងស្រាប់ខ្ញុំនិយាយសិនក្នុងលោកនេះណាគ្មានមនុស្សចិត្តល្អដល់ម្លឹងទេនាងមានការប្រសើរតិចណាស់មិនដឹងថាមនុស្សចិត្តល្អប៉ុណ្ណាទេដោយពាក្យថាជោគគឺនិយាយតែ3ភាគ10មិនអាចបង្ហាញចិត្តស្មោះទាំងអស់ទេនិយាយខ្លីខ្ញុំមានការប្រសើរក្នុងពិភពគុណច្រើនជាងនេះណាអាយ៉ាបានហើយគ្រប់គ្រាន់ហើយមើលតែឯងមិនផឹកស្រាផងច្រើនគេមកក្រហមហើយតែឯងចង់គេគ្រប់បែបយ៉ាងបានជិះមើលតើតោះភ្នែកនឹងគេណាឯងចិត្តចង្អៀនចឹងតោះសំជាប្រុសទេអាយ៉ានាងបាយចាំមកនិយាយប្រមាថខ្ញុំទៅវិញនាងដូចជ្រុលពេលនេះចិត្តល្អតែបាញ់មិនដឹងល្អក្រក់សោះមើលតែឯងមានភ្នែកឆ្កែមើលស្រាគេមាត់ឯងអាចពោពេលល្អទេបាទខ្ញុំសុត្រមអស់ចិត្តហើយអេប៉ាត់មែនទេអស់ចិត្តហើយអញ្ចឹងឯងឆាប់ទៅទៅកំដៅតាមខ្ញុំទៀតឆាប់ទៅទៅទៅខ្ញុំប្រាប់នឹងចុះអ៊ំស្រីស្វ័យទៅចុះស្រាប់មកគ្រូ2ថ្ងៃទៀតមកវិញមកគុំតែខ្ញុំយល់មកគាត់ខ្ញុំអ៊ំវ័យអីគឺមកពីអញយល់ដល់មាន50កំឡុងតាហើយចាំតែឃើញប្រាក់ភ្លឺភ្នែកមែនហាពិតជាមិនចេះខ្មាស់អ៊ីនតតែសោះមកចាស់អ្នកប្រៃឆេពិតជាត្រង់សច្ចៈបរិច្ចាគទាំងប្រាក់ទីមិនអស់មិនយកទៅចាក់ឆ្លោះមើលមកឯងទេតាមានចំណេញណាអាចប្រៀបទៅនឹងគេទេខ្ញុំខ្ញុំវាគ្រាន់តែប្រាក់សំអីខ្លះតើហើយចេះចំណេះហើយនឹងក្បាច់គុនតើឯងមានអីខ្លះដែរបើជាមួយថ្ងៃមួយថ្ងៃមកក្រាស់ដល់តាំងខ្លួនជាដើមឯងលេខ1នេះអនាគតផងបើមើលតើអ្នកប្រៃឆេវិញទៅសំទីដើមឯងលេខ1មែនសំអង្គលើស្នៀតដាស់ទៅពេកកបោរបស់ឯងហ្នឹងឯងគឺសំតបោះដីឲ្យគេទេខ្ញុំត្រមខ្ញុំត្រមត្រមឡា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 ក្រាបិចត្រមតើឯងនឹងចេះធ្វើអីទីព្រោះខ្ញុំនិយាយនោះសុទ្ធតែជាការពិតហ៎ៗវ៉េនេះកុំចង់ឆ្លៀតឱកាសនេះរត់បាត់ណាឈប់សិនវីវ៉តជួយខ្ញុំផងខ្ញុំចាប់សម្លាញ់ជួយផងជួយខ្ញុំផងចាប់សម្លាញ់អូអាយ៉ាអាយ៉ាហេតុអីបានជាខ្ញុំសុយដល់ត្រាក់នេះព្រះជុំចាវ៉ាវ៉េនេះចាំជួយខ្ញុំផងមើលប្រសាណាណាកូនសម្រាប់ខ្លួនឯងរីចម្រើនហើយខ្យល់អាកាសលើនោះបរិសុទ្ធទេបាទបានហើយលើអស់ចិនទៅលំមជប់ផ្សាយហើយនេះនេះចាំជួយដាក់ខ្ញុំចុះផងមើលអូឲ្យខ្ញុំទៅជួយឯងឯងហេនេះនឹងឈរផ្សាយទៀតឯងធម្មតាឲ្យតែនេះប្រើទឹកផ្សាយអញ្ចឹងពូពេញដល់លបិកលនោះពុតបុតណាអាយ៉ាឯងទុកចិត្តចាសំឡាញ់នេះគឺមានគេដាក់មែនទេបានសេចក្តីថាបន្តិចទៀតនៅមានគេមកមើលលទ្ធផលជាមិនខានត្រូវទេត្រូវឯងអាយ៉ាតាមមើលទៅពួកគេអូគេធ្វើឲ្យអញចាប់សំឡាញ់អញ្ចឹងពួកគេច្បាស់ជាដោះលែងអញហើយត្រូវទេត្រូវក៏បានន័យថាខ្ញុំមិនបាច់ជួយឯងទេត្រូវទេមិនត្រូវទេប្រុសចឹងណាថ្ងៃក្រោយយើងជួបគ្នាទៀតអូតែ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 គឺថ្ងៃក្រោយខានជួបគ្នាអើណាកុំទៅណានេះកុំទាន់ទៅណាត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 ាអាយ៉ាបានមិនមែនទេដែរអូយណាអើយណៃណៃទៅសឡាំងណៃសាយទីនមិនឆប់រំចំអាយទៅសំទោសខ្ញុំឥឡូវនេះការពីតែខ្លួនឯងមិនរួចផងណាខ្ញុំជួបបាយជួយនាងទេម្យ៉ាងទៀតទីនេះខ្ញុំមិនលំម្នាក់ផងត្រូវរងចាំម្ចាស់ផ្ទះម្ដងហើយណា
ទេសាឡាអញថាតើមើលអ្នកដែរដាក់អន្ទាក់នេះអាចជាពួកចាស់ប្រៃឬជនពេលទេអាចជិញ្ចឹងដែរអញ្ចឹងពីបោះហើយពួកយើងគួរធ្វើយ៉ាងម៉េចវិញនេះធ្លាប់ឬរឿងវីរៈបរោះ8នាក់នេះថាម៉េចពួកជើងខ្លាំងក្នុងរឿងវីរៈបរោះ18នាក់នោះណាជាទូទៅក្រោយពេលចាប់មនុស្សហើយជួយចិត្តយកទៅសម្លាប់រួចហើយយកសាច់ធ្វើជាស្រូនលំបៅបានហើយខ្ញុំនិយាយតែមកប៉ះជាត្រូវចេះសម្លាប់មែនខ្ញុំឲ្យពួកគេសម្លាប់អញមុនហេមើលទៅនាងសាច់សខ្ជិលរលងអញ្ចឹងច្បាស់ជាពួកគេចង់សម្លាប់នាងមុនហើយជាទូទៅនាងលៀបម្សៅគឺច្រើនណាសាច់នាងមើលទៅណាពិតជាខ្ញុំនិយាយតែញ៉ាំញ៉ាំហេយ៉ាងម៉េចខ្លៃហើយអ្នកណាប្រើនាងព្រមជួយខ្ញុំនោះពិតជាកម្មពៀមមែនណាអ្នកណាមិនជួយអញនោះបើកុំតែអញដល់តាមខ្ញុំមិនឈប់មិនឈរខ្ញុំសុំថាមិនជួយអញទេហេកុំតែអ៊ំស្រីឲ្យខ្ញុំតាមមើលនាងខ្លៃនឹងគេបរៀបការខ្ញុំខ្ជិលតាមមើលនាងទេណាអេបើកុំតែបើខ្ញុំបង្ខំឲ្យខ្ញុំរៀបការខ្ញុំក៏មិនគេពីរៀបការដែរនិយាយចំទៅគាត់តែមិនទៅពុកខ្ញុំលោកទីប្រឹក្សាតាមខ្ញុំទៅវិញភ្លាមប្រមូលកម្លាំងទៅចាប់មនុស្សបាទអើយដៃចិត្តណៃចុះចិត្តទឹកខំប្រាប់បដោះគ្រត់ទៅចុះបំរើអោះបំរើមកនេះឆាប់ឡើងទៅលើរមើជាមួយខ្ញុំអោះតោះតោះតោះអូទឹកកាយយឺនេះយឺមកយឺលោកប៉ាមកត្រីឆ្កែនោះមិនបានធ្វើអីនឹងទីមិនទីអូសំណងអោខន្តិកអបនឹងទីគ្មានអីធំនឹងទីពុំនោះទេខ្ញុំច្បាស់ជាមិនកប់បីចិត្តខ្លាំងមិនដឹងថាគូបកស្រ័យប្រាប់លោកហើយយ៉ាងម៉េចទីវ៉ានេះអត់ឈាមហើយអត់ប្រយោជន៍នរណាមិនដឹងឈាមហើយពីអីនេះនិយាយអត់ប្រយោជន៍ច្បាស់ជាគាត់ឈាមហើយជិបទៅគ្រប់ច្បាស់ភ្លាមអូបាទបាទតាអឺរុចអីនៅព្រឹកដល់ណាទៀតឆាប់ទៅរកលោកហើភ្លាមទៅអើបបបតែតកឯលោកហើមិនមែនជាគ្រូព្យាបាលផងទៅរកគាត់មកធ្វើអីអូតកឯតកឯពិតជាមានចិត្តថ្លាំល្អណាស់លោកខ្លាចតកឯយឺនមិនស្រួលខ្លាំងឯទុកឲ្យលោកហើជុំនេះចលឹកចង់ក្រាប់អស់ឯនិយាយចប់ហើយនេះឯនិយាយចប់ហើយនេះមិនលោកហើមិនជួយចេញថ្លៃថ្នាំអ្នកណាជួយចេញឯចប់ទៅបបទៅអូតកាយខ្ញុំសុំបងសុំបងតែខាត់កុំស្លាប់នៅផ្ទះសំណាក់ខ្ញុំអស់ទៅសំណាក់នេះធ្លាប់មានមនុស្សស្លាប់ម្នាក់បាត់ទៅហើយបើនឹងស្លាប់ទៀតគឺពីនេះហើយថ្ងៃក្រោយនរណាហ៊ានមកស្នាក់នៅផ្ទះខ្ញុំទៀតនេះកុំស្លាប់អីណាអូកុំស្លាប់អឺបកក្រមបន្តិចណាបងអ្នកមានចិត្តល្អល្អចំពោះពុកម្លឹងមិនក៏ពុកនឹងច្បាស់ឆាប់ឡោពតខាងមុខខាងក្រោយឲ្យបានចិត្តភ្លាមគឺគឺពួកលោកប៉ាមកចាប់រត់តាមពីក្រោយពុំនោះទេស្រុំតាន់ទីគាត់ទីខ្ញុំមិនអាចទៅទីគឺពីមុនគាត់បានល្មើដល់វិញ
វាច្បាស់ជាមអរអរដល់កូនទេក្រពើរត់ចិញ្ចឹមទៅរកមីងចិត្តល្អឯងគាត់អាចការពារឯងខ្ញុំមិនទៅបើគុំមិនស្រាប់មកគាត់ទេពុកខឹងចាប់ទៅខ្ញុំទៅខ្ញុំទៅពុកដាច់ថាទៅប្រយ័ត្នខ្លួនផងទុកចិត្តពុកអត់ល្មើច្បាស់វាមិនធ្វើបាបពុកទេចាប់ទៅចាប់ទៅខ្ញុំទៅហើយពុកដាច់ថាទៅប្រយ័ត្នពុកដឹងចាប់ទៅមីកៃចាប់វាភ្លាមទៅឆេលោកចាតើមិរីលោកមុនចាត់ទុកថាឯងមានសំណាងម្ដងនេះចំណេះខ្សែឯងបាត់ធ្លាក់ក្នុងដៃខ្ញុំចាំមើលអ្នកណាអាចជួយឯងបានលោកកុំមកកាត់មនុស្សល្អណារបបនេះឯងចំណាំបានតិចនេះក៏គោប្រឯងធ្វើជ្រុះដោយអចេតនាតែចង្រៃចៃដន្យឯងធ្លាក់ក្នុងដៃខ្ញុំត្រឹមនេះជារបស់កូនខ្ញុំថាម៉េចជារបស់កូនឯងឯងអាចារ្យថោធំឯនេះនៅហេប្រកាសចំពោះមុខខ្ញុំផងលោកចាលោកចាត់ខ្ញុំជាចៃណាលោកកុំបង្កាត់មនុស្សល្អណាខ្ញុំសួរឯងមិនតោកិច្ចនេះគឺឯងបាននៅពេលណានៅកន្លែងណាដែររឿងលោកគ្មានសិទ្ធសួរទេជំរឿនលោកចាឆៃសឹកកន្លែងអស់ហើយមិនឃើញអាក្មេងនោះទេបាទប្រាប់មកកូនប្រុសឯងតើណាបាត់ហើយមិនដឹងទេចុករៃយូឯងជិះពុកវាបើឯងមិនដឹងតើអ្នកណាដឹងមិនដឹងគឺមិនដឹងលើចូលខ្ញុំនិយាយដែរអីហេប្រកែកផងល្អមើលដឹងថាមត់ឯងរឹងដូចកោឯងចឹងល្អចាំមើលឯងត្រំយូរបានប៉ុណានំវាទៅសួរចម្លើយទៅចាំមើលខ្ញុំចាប់កូនមកដូចចិត្តវាបានហើយខ្ញុំមិនជឿថាឯងមិនប្រាប់យើងនោះទីតែណារ៉េខ្ញុំជួយប្តឹងចំនួនឯងទៅសាទេតាតាទៅខ្ញុំចង់រត់លើពីអ្នករហូតជឿនឹងតុងតុងមិនដឹងថាពួកគេអ្នកខ្លួនណាលោកម្ចាស់អយុធធនខ្ញុំមិនដឹងថាពួកគេពីអ្នកណាទេខ្ញុំមិនខ្វល់ឯងថាមិនដឹងទេខ្ញុំកាច់កឲ្យញោមបាក់រួចកាច់កប្រពន្ធឯងទៀតអញខ្ញុំលឿនខ្ញុំលឿនអូខ្ញុំលឿនថាហ៊ូជីវគឺជាប្រពន្ធរបស់អតិសានឡាងដែលបន្តរៀបការតែឥឡូវនេះទំនាក់ទំនងយ៉ាងម៉េចនោះខ្ញុំពិតជាមិនដឹងទេព្រោះខ្ញុំខានជួបពួកគេយូរហើយអត់ប្រយោជន៍ទេអឺស្ដាប់ខ្ញុំសិនអាក្មេងទីសានឡាងនឹងខ្វាន់ឈិងឈិងចិត្តដិតជាមួយហ៊ូជីវណាឲ្យទៅរកឃើញខ្វាន់ឈិងឈិងគឺឲ្យរកឃើញហ៊ូជីវគឺឲ្យរកឃើញទីសានឡាងអញ្ចឹងខ្វាន់ឈិងឈិងនៅឯណាអឺរឿងនេះអត់ណែបើឯងប្រាប់ថានឹងមិនដឹងទៀតខ្ញុំនឹងកាច់កោឲ្យបំបាក់ហើយនឹងប្រពន្ធឯងទៀតឯងលោកម្ចាស់កុំនិយាយអញ្ចឹងអីអូខ្ញុំនឹកឃើញហើយឪពុករបស់ខ្វាន់ឈិងឈិងអូមិនមែនទេ
គឺឪពុករបស់ម្ដាយនាងនៅក្នុងភូមិឋានមួយនៅជ័យក្រុងឈ្មោះថាអ៊ីឈួយភូមិឋានអ៊ីឈួយបាទមែនទេមិនក៏ខ្ញុំនឹកមិនឃើញចឹងអូយជឿអូលោកចៅឲ្យស្រាប់ឲ្យបន្តិចចាំតុងតតុងតុងខ្ញុំនឹងទេខ្ញុំនឹងទេអូដឹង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 ខ្ញុំនឹងថាតុងតុងល្អជាមួយនឹងទីសានឡាំងណាតាមើលពួកគេពីអ្នកប្រហែលជានៅជាមួយគ្នាហើយតាមពិតខ្ញុំគិតឃើញតាពីយូរហើយចំចិត្តខ្មៅយ៉ាប្រពន្ធអត់ទេអត់ទេខ្ញុំបាននិយាយទេខ្ញុំបាននិយាយទេខ្ញុំគ្រាន់តែនិយាយថាគ្រាន់តែអញ្ចឹងក៏លោកនឹកឃើញដែរលោកពិតជាឆ្លាតវិញវៃមែនអាងប់អាងប់អាងប់អានចាំទីនេះចាលេងជាមួយទន្សាយសែនតៃខ្ញុំចេះតែជម្រាបលោកម្ចាស់អញកំរត់លេងតែផ្ដាសណាលេទេណែប្រមូលកម្លាំងទៅប្រញាប់ទៅភូមិឋានឲ្យជួយភ្លាមដើម្បីចាប់មនុស្សបាទលោកទីប្រឹក្សាកុំកុំណាស់ស្គីណាស់ស្គីកុំរកកុំរកណាស់ស្គីណាស់ស្គីចិត្តចិត្តកុំសាយអាក្មេញអព្រៃយើងទៅទៅជួយជីវិតឯងណាឯងនឹងទីលុយប៉ៅឥឡូវមិនដូចលុយប៉ៅកាលពីមុននោះទេប៉ៅប៉ៅនំប៉ៅអត់ស្នូលលុយប៉ៅឥឡូវនេះវាដឹងខ្លួនវិញហើយវាខ្លាចជន់ពីលវាចង់ទៅចាប់ទីសានឡាំងនៅភូមិឋានអ៊ីឈួយណាទឹកមែនកុំសាយខ្លាំងពេកបើលុយប៉ៅស្ដាប់លេងប្រកាសជាតិច្បាច់ក៏យើងស្លាប់ហើយឯងនឹងនេះអីយ៉ាអូប្រទី3មានគ្រោះថ្នាក់ខ្ញុំទៅទៅជួយគាត់អូណែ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 កុំទៅគ្រោះថ្នាក់ណាមកវិញឆាប់មកវិញមកវិញវីវ៉យលោតាលនេះមានគ្រោះថ្នាក់ទេដល់ពេលប្រពន្ធខ្ញុំប្រកាសជាតិខ្ញុំបាក់ថ្មីគិតយ៉ាងម៉េចទៅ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 មនុស្សក្នុងលោកតែងថាសេះស្អាតល្ងងខ្លៃខ្វះការចេះដឹងខ្ញុំមិនយល់យ៉ាងទេខ្ញុំតែកែប្រែទស្សនៈមនុស្សលោកបែបនេះខ្ញុំតែរៀនសូត្រឲ្យច្រើនទន្ទឹងពាក្យកំណាបឲ្យច្រើនខ្ញុំចង់ឲ្យខ្លួនខ្លាចជាសេះសោះក្នុងលោកទី1ដែលមានប្រាជ្ញានិងមានតម្រេះដឹងច្រើនផុសទាំងកំពីប្រវត្តិសាស្ត្រខ្ញុំអានរួចហើយអេនៅមានអីទៀតសៀវភៅនេះគួរជក់ចិត្តមែនហៅឡើយជិះព្រមមួយក៏ជិះសៀវភៅដែរអើយសរសេរឲ្យកូនមើលទីមិនមួយក្បាលនេះចឹងអាយ៉ាមកចាប់មួយក្បាលទៀតហើយអេមួយក្បាលនេះមិនក៏ហៅថាសុនជឺមានឡៅជឺក៏មានសុនជឺលោកប្រហែលមានអើជឺផងប្រជុំគ្នាបីចំនួនអ
មិនចាំមួយក្បាលទៀតហើយអេឬមួយក៏សាឡាំងនឹងអំសៃមកវិញទីមិនកាទីខ្ញុំទៅប្រយ័ត្នបន្តិចក្រែងលោះគេមកចាប់ខ្ញុំទៀតដែរអ្នកណាគេខ្ញុំតាំងតាំងគេអត់អត់គួរស្អប់នោះទេចុះណាមិញនាំទុកគេអេអាចក្មេងគំរូហើយខ្ញុំធ្វើអីដែរខ្ញុំមានការសំខាន់ចង់រកអូនទី3ឯណាប្អូនទី3អូអាយរស់សាន់ឡាគាត់ដែរបានទៅកន្លែងដសែនឆ្ងាយដើម្បីរកអ្នកនាងហ្វាងនោះហើយប៉ិតមែនអញ្ចឹងល្អណាស់ព្រោះអាចចង្រៃលុយប៉ានោះក៏ប៉ុងនាំទៅហ៊ានមកចាប់គាត់ហើយថាម៉េចលុយប៉ាលុយប៉ានាំទៅហ៊ានមកកាន់ទីនេះខ្ញុំដើរផ្លូវកាត់ស្រុតមកមុនពួកគេតែពួកគេក៏មកចិត្តដល់ហើយឆាប់រត់ទៅវាបោះហើយវាបោះហើយគិតយ៉ាងម៉េចដែរគិតយ៉ាងម៉េចដែរអើគិតយ៉ាងម៉េចដែរនេះមិនមែនតែទេខ្ញុំបានយល់ព្រមនឹងសានឡាំងទោះកើតមានរឿងអីក៏ខ្ញុំមិនខ្លាចឆ្ងាយពីគាត់ដែរខ្ញុំក៏មិនអាចបាត់សូនមួយរំពេចដែរប៉ុន្តែបើមិនតែទៀតស្រលាញ់តន់ហើយព្រោះលុយប៉ាបានឃើញមិញក៏អាចចាប់មិញដែរព្រោះនេះខ្ញុំច្បាស់ជាដឹងហើយចាំបាច់ឲ្យប្រាប់ទេប៉ុន្តែខ្ញុំពិតជាយល់ព្រមសានឡាំងខ្ញុំនឹងចាក់ចេញពីគាត់ហើយល្អយើងដល់បងទី3មិញមិនតែខ្ញុំក៏មិនតែដែរប៉ិតមែនទេមិញជាអ្នកនាំទុកគេមែនតែនេះហើយសច្ចៈមិញមិនយល់ទេអ្នកណាប្រាប់បងទី3ជាបងប្អូនខ្ញុំអេតែណាថាខ្ញុំមិនយល់ខ្ញុំប្រាប់ឯងចុះពេលថ្ងៃនេះខ្ញុំបានមកសិភ័យច្រើនណាស់ជាអ្នករៀនជាក់ដឹងច្រើនខ្ញុំមិនតាំតែរៀនជាក់ដឹងហេតុផលច្រើនទេដឹងថាធ្វើជាមនុស្សទៅកាន់សច្ចៈប៉ិតមែនទេមិនជឿទេឯងទៅតាមខ្ញុំទៅតែខ្ញុំនាំឯងទៅមើលឆាប់ទៅអាយ៉ាតាមើលឯងគួរតែឆាប់ទៅតែខ្ញុំខ្លាចតែលួយប៉ាមកដល់សុបិតតែឯងក៏ចាប់ទៅដែរខ្ញុំប្រាប់ថាមិនទៅគឺមិនទៅទេខ្ញុំទៅនៅកាពីមីងកាពីខ្ញុំសំអាងអត់ឯងហ្នឹងឯងហ៊ានមើលស្នាមខ្ញុំផងអូសំទោសផងល្បងធំតឹងតឹងយ៉ាងម៉េចដែរខ្ញុំអត់កុហកឯងទេខ្ញុំប្រាប់ឯងទៅចុះគ្រប់សៀវភៅមួយក្បាលនៅទីនេះខ្ញុំបានមកសອບគ្រប់អស់ហើយឥឡូវខ្ញុំមានទឹកចំណេះនិងសម្ផស្សមិនត្រឹមតែអាចយកឈ្នះអ្នកមីងរូបស្អាតដែលឯងយល់ឃើញនោះទេម្យ៉ាងទៀតសម្មចំណេះចិត្តដឹងក៏អាចឈ្នះគេដែរពិតមែនអស្ចារ្យមែនស្ដែងណាស់មីងនៅតែជាមីងនាំទុកគេគាត់នៅតែជាមីងរូបស្អាតអេខ្ញុំនឹកឃើញហើយអេតំតំឯងមើលមើលពេលនេះយើងមិនអាចចេញទៅទេមានតែរំជួយបាយជួយខ្លួនឯងហើយខ្ញុំបានមកសិភើមួយដ៏អស្ចារ្យណាស់ក្នុងនោះមានរបស់ចម្លែកដែលធ្វើឲ្យគេភ័យស្លន់ស្លោខ្ញុំគិតថាក្រែងលោកអាចជួយដល់យើងក៏មិនដឹងអេនេះឯងមើលមើលគឺមួយក្បាលនេះអេវៃលោកស្អីនឹងហើយគឺយុទ្ធសាស្ត្រប៉ជឺវៃលោកស្បែកតែសោះក៏ឯងមិនចេះដែរប៉ុន្តែមិនអីទេមានរូបភាពមើលតាឯងមើលមើលអេអស្ចារ្យមែនតែអាចទៅរករបស់ចឹងយកមកពីណាអើអេណែមិនមើលមើលគេទៅសេះហាញ់តារបស់ចាំបាច់ខាងលើនេះនៅយានយីហ្វាងក្នុងរាជធានីគឺអាចរកបានទាំងអស់ថាម៉េចរាជធានី
ទៅចិត្តស្លាប់ហើយអេមិនប្រកបទេមកតាមខ្ញុំខ្ញុំឲ្យមើលរបស់ម្យ៉ាងវ៉ាមើលច្បាស់ហើយវ៉ានេះអញមើលមើលនេះគឺស្អីដែរមើលមើលអេវ៉ានេះនៅមានគប់កដលផងអញមើលមើលនៅមានផាងទីនហ៎អញអាយ៉ារបស់ច្រាមម្លឹងច្បាំងក៏គ្រប់ដែរមិនកំទុតិអីអាចបែបស្ដាប់គេទៅទៀតឬត្រឹមពេកហើយសុំទៅលោកចាស់ខ្ញុំអង្គុយនិយាយប្រាប់ខ្ញុំនឹងខុសតែផ្ដាស់ល្បិចកំទុតិនេះគឺដាក់សម្រាប់បំភេកគេតើបើពិតជាល្បិចកំទុតិមានអីក៏ខ្លាចទៅបើមិនមានល្បិចកំទុតិរឹតតែមិនគួរខ្លាចលោកចាស់ឆ្លៀវវិញទៅសម្រុកចូលទៅបាទចាំឡើងចាប់តាមបន្តឆ្លាប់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 ឆ្ល
នេះមិនហៅថាមកចង្រៃនេះចង្ងប់មែនតែខ្ញុំមិនតន់ចង្ងប់ទេមិនចឹងអីមិនកំឆាប់រំជប់បាយទៅអូរំជប់បាយប្រកាសជាមានហើយប៉ុន្តែយ៉ាងម៉េចខ្ញុំនិយាយទៅប៉ុន្តែមិនមែនមួយខែពីរខ្ញុំគិតឃើញនោះទេយ៉ាងហោចណាស់ក៏ស៊ីពេល3 4ថ្ងៃដែរមើលតែអញគាត់តែទៅសាប់តែម្ដងទៅពីមុនដល់ខ្ញុំលឺកណ្ដាលអាស័យកម្រៃយ៉ាងខ្លាំងប្រកាសជាមានគេជាប់អន្ទាក់ឯងមិនអាយថាកណ្ដឹងលលឺតាមពិតគឺកម្រៅឬក៏លលឺអាយផុនច្រឡំហើយយើងច្បាស់ជុំខកជើងហើយមើលទៅយើងនាំគ្នាធ្វើពុតដាច់ចង្ហាំស្លាប់ទៅណាពេលវាមកដល់គឺយើងចាំប្រកាសជាដាក់យើងចុះជ្រៀតពេលទៅពុះវាអត់ប្រចាំយើងឆ្លើយការរត់នេះទៅឆ្វេងខ្ញុំទៅស្ដាប់ណាខាងឆ្វេងអាយឬក៏ខាងស្ដាំខ្ញុំណាមកដល់ហើយពួកអញប្រកាសអីទីក្រំតែមកកណ្ដឹងដែរហោះពួកឯងមើលចុះអញ្ចឹងតើបានជាកណ្ដឹងយើងលន់លឺខ្លាំងណាស់តាមពិតមានមនុស្សពីរនាក់ជាប់អន្ទាក់យើងតាគឺឯងនិយាយមិនច្បាស់ឡោះចង់បន្ទោសអីអញមិនកម្រើកសោះពួកនេះស្លាប់ហើយដឹងមកជិះចន់មកឯរមាត់ដៃប្រាំបាច់អីធ្វើឲ្យគេស្លាប់ទៅដឹងវិញហ៎ឯងកុំនិយាយប្រដាស់ជំរាបដឹងថាត្រូវដាក់ទោសពួកគេពីរនាក់ឯងកុំចោលយើងទៅប្រដាស់កុំនិយាយអត់ប្រយ័ត្នដាក់ពួកវាចាស់សិនមកនឹងដឹងសោះខ្មៅហើយបាទពីបងអានអត់នឹងតែខ្យល់បាត់ហើយច្បាស់ត្រូវខ្សែតៃទេអាស្រីនេះក៏ដាច់ខ្យល់ដែរគិតយ៉ាងម៉េចតើឆាប់រត់អាយុចាប់ជើងលោកមែនឲ្យនឹងរត់ខាងឆ្វេងណាអាយល្ងងមែនខាងឆ្វេងអាយឃើញតែស្ដាប់ខ្ញុំហើយនៅតមាត់អត់បានចាប់រត់ទៅអាយហើយហានឹងនឹងច្បងចាប់រត់ទៅអាយ៉ាអូយឆាប់តាមចាប់ម្នាក់នេះទៅវិញគឺអាចដល់ស្រាប់បានហើយអូយឆាប់ទៅណាស់តើនេះគឺតបខ្ចីមកលោកខ្ញុំតាកុំអស់លឿនពេកឲ្យចុះស្រាប់ចូលទៅអូយឆាប់គេចិច្ចអាយ៉ាអាអឺអាយ៉ាចង់រៃយោគឺព្រឹកខ្លាំងខ្លាចតាអីឆាប់ក្រោកឡើងក្រោកឡើងគិតមិនទេកុំខ្លាំងយើងនឹងមានគ្រឿងយន្តមួយទីសម្រុកចូលទៅបាទបាទបាទមួយទី3អាយអីអាយអីអាយអីចាប់រៃយោឲ្យចិត្តស្លាប់ហើយឆាប់ក្រោកឡើងអាយមិនស្រួលទេមិនស្រួលតតសិនមិនស្រួលទេតែកាយយើងនិយាយមិនលោកគ្រូពេទ្យឲ្យសួរថាដាំទឹកក្តៅបានហើយណាហាម៉ៃទឹកក្តៅមកឆាប់យកទៅឆាប់យកទៅទៅអោបាទសុំទៅប្រាប់ថារសាសុំអោយតកាយិតបានសុខសប្បាយកាន់លៀបកាន់អាយុ100ដែលខាន់កុំស្លាប់នៅកន្លែងខ្ញុំអសោះបើមិនចឹងទេបន្ទប់ដែលនឹងស្នាក់នៅច្បាស់ជាគ្មានអ្នកណាជួយទៀតទេកុំស្លាប់អសោះកុំស្លាប់អសោះហ៊ឺសុំស្វាគមន៍លោកស្រីជិះគួយខ្ញុំចង់តែល្អជូនភ្លាមលោកស្រីថ្ងៃនេះគម្របបានលោកស្រីអញ្ជើញមកណាលោកស្រីគម្របបានលោកស្រីអញ្ជើញមកខាងខ្ញុំណាខ្ញុំពិតជាមានកិត្តិយសមែនហើយជាកិត្តិយសខ្ញុំធំណាស់ស្មមបដូថាមិនកលុំម្ចាស់មិនកំណត់លោកស្រីមកផងជើងគាត់មកមានញឹកណាស់មកតំណេទីអូគូណាស់លោកម្ចាស់មានកិច្ចការមកមានញឹកគាត់តែរវល់ខ្លាំងណាស់មិនឃើញអីយកតែបញ្ជូនជើងគុលលីខ្លួនណាសូមចាំភ្លេចណែហឺមិនក៏គ្មានណាយកតែជួយភ្ញៀវចឹងតើហើយតើហើយតើហើយអើមកចាប់លើថកែតើយកទៅជុំតកែយានទេទៅចាប់ទៅមានភ្ញៀវគិតទៅយកមកដល់ចាប់ចុះមកជួយផងដឹងទេអោបាទទៅបាទអាយ៉ាអូយ
្មានអីលោកបងពួកថកៃយិនមានអសន្នខ្ញុំត្រូវការស្រីម្នាក់ទៅជួយផងបងប្អូនទាំងអស់ឥឡូវនេះជីវិតមនុស្សសំខាន់ណាស់តើមានទេពធីតាណាសុខចិត្តលោកដែរជួយដែរទេខ្ញុំតែលោកស្រីជីនេះមានបិឈប់តដាំឆ្នាំសាថ្មីទឹកបាទបាទបាទឈប់លើបាទបាទបាទមិនបានជាអញ្ចឹងជំងឺលោកស្រីតើពិតជំងឺនេះមិនធន់ធ្ងន់ប្រហែលទេកុំមិនស្រាប់ដែរជំងឺនេះគឺចិត្តនឹងមានស្លេះនឹងជាប់បំពង់កចង់ខកតែខកមិនចេញទើបធ្វើឲ្យរបួសកចឹងដល់ឡើយខ្ញុំប្រុងប្រយ័ត្នចំហើយក្តៅស្ពុកវិញដែរធ្វើតាមសម្រួលច្បាស់ជំនាញប្រយោជន៍បានហើយខ្ញុំនិយាយថាចង់ឲ្យខ្ញុំធ្វើអីខ្ញុំចង់ចាក់មជុលឲ្យតកៃយិនដែរសូមលោកស្រីជួយទៀតក្នុងតកៃយិនផងក្រែងលោកអាចជួយគាត់ខកស្លេះឈាមនេះចេញមកលោកនឹងនិយាយទៀតឆាប់ចាប់ប្រាំទៅបាត់លោកស្រីអំហ្វុកលោកអំហ្វុកតកៃយិនយ៉ាងម៉េចហើយអក្រក់ខ្លាំងណាស់សូមបីភរិយាច្បាយស្រុកកន្លងទៅជួយដែរថាម៉េចអំចង់ថាតកៃយិននាងនាងប្រងទៅហើយអញ្ចឹងលោកកំតាំងតែពេកនេះគ្មានគ្រោះថ្នាក់អីទេទោះបីមានគ្រោះថ្នាក់ក៏ប្រែខ្លះគ្មានគ្រោះថ្នាក់ដែរប៉ុន្តែបើពិតជាមានគ្រោះថ្នាក់មែនមានគ្រូព្យាបាលនៅច្បាយស្រុកនៅទីនោះមើលថែនាងហើយអត់អីទេអំនិយាយដូចអត់និយាយអញ្ចឹងខ្ញុំឡាទៅមើលខ្លួនអញ្ចឹងអូលោកនាងលោកនាងអីយ៉ាពួកឯងត្រូវធ្វើអីទៅធ្វើទៅកុំរំខានខ្ញុំរឿងនេះយើងធ្វើតែមួយទេរឿងអីដែរលួយប៉ៅចាប់ហុងហ៊ុយយិនដាក់ក្នុងគុកធំទៀតហើយអើយទើបបីចាប់វាវាយ៉ាងច្រើនខាន់លោកមានប្រមាណចាប់ប៉ុណ្ណោះលួយប៉ៅក៏មិនហ៊ានធ្វើបាបវាដែរហើយស្ដាប់ឲ្យច្បាស់ណាកុំរំខានខ្ញុំអើណែអឺតើកៅហុងត្រូវចាប់អញ្ចឹងតុងគិតយ៉ាងម៉េចណែខ្ញុំជានេះចាប់ចង់មិនមែនជួយមើលក្មេងឲ្យគេទេលោកនេះនឹងមានការទៀតតើនៅមានកាយទៀតលួយប៉ៅនំកំឡុងចចាំទៅភូមិឋានអីជួយទៅរកចៅហ៊ូជឿវិញអាយ៉ាវាចាប់អ្នកទៅក៏មិនសម្រាប់អ្នកចាប់ខ្ញុំដែរវាគ្រាន់តែចាប់អ្នកធ្វើខ្វល់ចំនួនតើចាំវាចាប់មនុស្សបានចាំរំជួបបាយអឺនេះលោកនិយាយនេះខុសហើយឥឡូវហ៊ូជឿនឹងទីសានឡាស់នៅក្នុងភូមិឋានពេលដែលពួកគេត្រូវចាប់ខ្លួនមិនអាចប្រឆាំងបានវត្តវាយតបមានការធ្លុះធ្លាយអីគិតយ៉ាងម៉េចទៅហ៎នៅមានរឿងមួយទៀតអ្នកនាងខ្វាន់គិតយ៉ាងម៉េចហ៎ពួកលោកមន្តរវល់នាងនាងមកពីរិទ្ធនីមានមុខមាត់ណាស់វត្តមានរបូអីតើលោកដោះស្រាយយ៉ាងម៉េចលោកនេះពំលឺទេយើងតមុនវាប៉ះក៏ក្រែងខ្លាក់ដែរមិនហ៊ានធ្វើប្រាសទេលើកយកលោកនេះលោកប៉ះចេញដំណើរយូរហើយបើយើងចង់តាមត្រូវតែឥឡូវនេះភ្លាមត្រូវបើលោកមន្តគឺមិនបាច់ចែកកិច្ចការរឿងផ្ទាល់ខ្លួនបើលោកព្រោះតែស្រីម្នាក់លោកអាត្មានិយមខ្ញុំអាត្មានិយមណាតែជានេះមានតែម្ដងទេពួកឯងទៅប្រមូលកម្លាំងចាំខ្ញុំទៅវិញខ្ញុំឆាត់ទៅវិញទេលោកនេះលោកនេះទៅជិះអញ្ចឹងទៅចាំមើលលោកឯងស្អែកក្រោយមួយជីវិតអីបើខ្ញុំមិនឡើងលើឡើងពេលនេះទេខ្ញុំច្បាស់ជាស្ដាយក្រោយមួយជីវិត